បងប្អូនហើយបន្ទាប់ពីបិទម៉ាស់ ចេញក្បាលវីដេអូមក បងប្អូនមើលសាច់មុខបន្តិចបន្ទាប់ពីបិទម៉ាស់អង្គម៉ានាទីប្តី តែ15នាទី អឺសាច់មុខបងប្អូនខ្ញុំថតកាមេរ៉ាស៊ីនណាណាឡើងចាំងឡើងគីឡូហ្មងណានិយាយរំឯងនៅហ្នឹងងាកចុះងាកឡើងវិលមុខណា អូយបងប្អូនសាច់មុខកែវឡើងឡើងហាប់បងប្អូនតើគ្នាចង់បានមុខតឹងហាប់ណែណាប្រើម៉ាស់អង្គហើយបើថាចង់លាយជាមួយម្សៅលមៀតទៀតខ្ញុំមានណាបងប្អូនចង់ឲ្យខ្ញុំលាយឲ្យក៏បានដែរខ្ញុំលាយឲ្យឲ្យហ្មងបងប្អូនតើគ្នាណាចាអូយបងប្អូនតែប៉ិតម៉ាស់អង្គនេះវាល្អស្រាប់ហើយបងប្អូនចាបងកាន់តែឃើញសាច់ម៉ាស់តិច ម៉ាំងកនេះល្អស្រាប់ហើយបងប្អូនប៉ុន្តែគ្រាន់តែថាបងប្អូនទាំងនេះចង់លាយមួយម្សៅក្បាលល្មៀតទៀតអូយបងប្អូននៅមួយសាច់មុខហាប់ណែននិយាយរួមប្រើតែលើកទី1គឺឃើញផលហ្មងអត់ចាំបាច់ក៏ប្រើ10 20ដងឲ្យឃើញផលទេប្រើភ្លាមឃើញផលភ្លាមមុខតង់មុខហាប់ចិត្តរុំរុំចាងដូចកញ្ចក់ចង់បងប្អូនអូយណាបងងាកចង់ងាកឡើងវិញមក BA មួយនឹងខ្លាចតែខ្ញុំលើសទេបងប្អូនហើយ។